ជំរាបសួរបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីនៃការធ្វើបង្អែមតៅហ៊ូទឹកដោះគោដែលអាចញ៉ាំជាមួយផ្លែឈើឬគ្រាប់ចាហួយនានាចំពោះការចម្អិនពិតជាងាយស្រួលនិងរហ័សដោយគ្រាន់តែចម្អិនតៅហ៊ូទឹកដោះគោនិងរៀបចំផ្លែឈើតាមចំណង់ចំណូលចិត្តជាការស្រេចឯរសជាតិវិញគឺទន់ផ្អែមប្លែកមាត់ខ្លាំងមែនទែនតោះចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងខ្ញុំដាំទឹកដោះគោសម្រាប់ធ្វើតៅហ៊ូដែលប្រើទឹកដោះគោស្រស់350 មីលីលីត្រទឹកដោះគោស្រស់កំប៉ុង60 មីលីលីត្រទឹកដោះគោខាប់6ស្លាបព្រាបាយដែលមានរសជាតិផ្អែមតិចៗនិងម្សៅសារាយ2ស្លាបព្រាតែសូមកុំប្រើម្សៅនេះច្រើនពេកអីមិនដូចនេះទេបង្អែមនេះនឹងរឹងដូចចាហួយជាមិនខានចុងក្រោយបន្ថែមទឹក150 មីលីលីត្រសូមបន្តការកូររហូតទាល់តែទឹកដោះគោឡើងពុះរួចបិទភ្លើងជាការស្រេចបងប្អូនអាចចាក់ចូលក្នុងកែវឬកូនចានឬក៏ជាកូនក្រឡក៏បានដែរខ្ញុំចាក់ត្រឹមពាក់កណ្ដាលដើម្បីបន្ថែមផ្លែឈើនៅពេលរៀបញ៉ាំដើម្បីឲ្យតៅហ៊ូម៉ត់ល្អសូមដួសពពុះទាំងនេះចេញរួចរក្សាទុកក្នុងទូទឹកកករយៈពេល1ម៉ោងសឹមយកមកពិសាដើម្បីកុំឲ្យញ៉ាំទៅស្ងួតពេកខ្ញុំក៏បន្ថែមទឹកសម្រាប់ស្រោចលើតៅហ៊ូដែលប្រើទឹកដោះគោស្រស់60 មីលីលីត្រទឹកដោះគោស្រស់កំប៉ុង2ស្លាបព្រាបាយចុងក្រោយទឹកដោះគោខាប់1ស្លាបព្រាបាយរួចកូរឲ្យរលាយសព្វចូលគ្នាជាការស្រេចដល់ពេលរៀបចំផ្លែឈើហើយខ្ញុំជ្រើសផ្លែគីវីដែលមានរសជាតិជូរផ្អែមស្រកានាគពណ៌ក្រហមចិតជាចំណិតតូចៗនិងត្រសក់ស្រូវពណ៌លឿងក្រៅពីផ្លែឈើទាំងនេះបងប្អូនអាចពិសាជាមួយផ្លែឈើដទៃទៀតបានដូចគ្នាក្រោយពីតៅហ៊ូចាប់ផ្ដើមរៀងរឹងល្មមយើងអាចយកមកពិសាបានហើយចំពោះផ្លែឈើបងប្អូនអាចដួសតាមបរិមាណដែលបងប្អូនពេញចិត្តក្រៅពីផ្លែឈើទាំងនេះបងប្អូនអាចពិសាជាមួយគ្រាប់ជីចាហួយដូងឬគ្រាប់សណ្តែកផ្សេងៗបានដូចគ្នាខ្ញុំរៀបចំចំនួន2កែវមួយស្រោចជាមួយនឹងទឹកដោះគោនិងមួយកែវទៀតញ៉ាំស្ងួតញ៉ាំជាមួយទឹកដោះគោធ្វើឲ្យផ្លែឈើរាងទន់និងឈ្ងុយដូចទឹកខ្ទិះដូងឯញ៉ាំស្ងួតវិញផ្លែឈើនៅតែស្រស់បូកផ្សំតៅហ៊ូទន់ល្មើយសរុបមកឆ្ងាញ់មិនចាញ់គ្នាប៉ុន្មានទេសូមជួយ like នៅក្នុង Facebook និង Subscribe នៅក្នុង Channel YouTube របស់ពួកខ្ញុំផងជួបគ្នាវីដេអូក្រោយៗទៀតសូមអរគុណ